រនសុសដីទស្សនកិច្ចជននិងប្រិមុតសាបរមីនកកត្រ agonal ជីទីមិត្រៃថ្ងៃនេះថ្ងៃប្រហស្7កើតខែកដឹកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នាងខ្ញុំនីតាសំជូនមិតិកាបរមីនដោយតទៅបរមីនជាតិឆ្លងចរន្តអកិសនីបណ្ដាលឲ្យផ្ទះប្រជាពលរដ្ឋមួយខ្នងខូចខាតទាំងស្រុងនិងមួយខ្នងទៀតខូចខាតជាងជាងមួយចំហៀងសមាគមចោះសួននំករណី ករណីកម្មលើកុមារដោយស្ត្រីជាម្តាយចិញ្ចឹមនៅខេត្តបន្ទាយដំង កំពុងប៉ះនគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវាត់ប្រកលជនជាតិវៀតណាមម្នាក់ទៅឲ្យប៉ះកងទ័ពការពារព្រំដែនអន្តរជាតិមកបាយប្រទេសវៀតណាមព័ត៌មានអន្តរជាតិបារាំងនៅមានពលរដ្ឋជាង6លានអ្នកមិនទាន់ចាក់វ៉ាក់សាំងប្រឆាំងកូវីដ19សត្វតៅនៅសួនសត្វសង្ហបូរីឆ្លងកូវីដ19ស្នាដៃនារីខ្មែរសឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិជ្រោមចរតនគិសីបណ្ដាលឲ្យផ្ទះ ប្រជាពលរដ្ឋមួយខ្នងខូចខាតទាំងស្រុងនិងមួយខ្នងទៀតខូចខាតចង្ចះមួយជំហៀង តាមប្រជាពលរដ្ឋចំនួនមួយខ្នងរោងការខ掘ខាតទាំងស្រុងនិងមួយខ្នងទៀតដែលនៅចិត្តខាងគ្នាទៅទូរោងការខ掘ខាតចិញ្ចាំងមួយចំហ៊ាងដោយសាអគិភ័យលេបត្របាក់បណ្ដាលមកពីផ្ទុះសេះខ្សែភ្លើងករណីនេះបានកើតឡើងនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021នៅវិលៀមម៉ង9និង10នាទីនៅចំណុចភូមិទួលក្ដីឃុំត្រោចស្អាងស្រុកស្អាងខេត្តកណ្ដាលមន្ត្រីនគរបាលស្រុកស្អាងបានឲ្យដឹងថាអគិភ័យបានឆាប់ឆេះផ្ទះប្រជាពលរដ្ឋមានពីរខ្នងគឺទី1 ម្ចាស់ផ្ទះឈ្មោះលាចសុំភេទប្រុសអាយុ75ឆ្នាំជនជាតិខ្មែរត្រូវជាម្ចាស់ផ្ទះធ្វើអំពីឈើជញ្ជាំងឈើប្រក់ស نگ ឫសីទតឹង6ម៉ែត្របណ្ដោយ9ម៉ែត្រខ掘ខាតតាមស្រង់សម្ភារៈខ掘ខាតគឺឆេះរទេះលូកាแรมចំនួន1គ្រឿងឆេះម៉ាសិនដេចំនួន1គ្រឿងឆេះម៉ាសិនបូមទឹកចំនួន1គ្រឿងឆេះម៉ាសិនបាញ់ធ្នាមចំនួន1គ្រឿងឆេះលុយអស់ចំនួន3000ដុល្លារខ掘ខាតស្រូវចំនួន20បាវនិងសម្ភារៈប្រាស្រ័យមួយចំនួនទៀតម្ចាស់ផ្ទះទី2 ឈ្មោះហងមានភេទប្រុសអាយុ51ឆ្នាំមុខរបរកសិករជាផ្ទះឈើប្រក់សังกะស៊ីទត់តាំង6ម៉ែត្រគុណ6ម៉ែត្រសំភារៈខ掘ខាត់រួមមានឆេះជញ្ជាំងផ្ទះមួយជ m ហាងប្រភពដដាលបន្តថាបន្ទាប់ពីកម្លាំងនគរបាលប៉រដ្ឋបាលត្រើយស្លាទទួលព័ត៌មានថាមានកើតករណីអគ្គីភ័យឆេះផ្ទះប្រជាពលរដ្ឋនៅភូមិឃុំកាត់ខាងលើភ្លឹមនោះក៏រាយការណ៍ទៅនគរបាលអន្តរការិយស្រុកស្អាងនិងរាយការណ៍បន្តទៅកម្លាំងការិយាល័យបំលុតអគ្គីភ័យនៃស្នងការដ្ឋាន កុបាក់ខេតកណ្ដាលដើម្បីជួយធ្វើអន្តរការណ៍ពន្លត់ក្រ័យកម្លាំងការិយាល័យខេតកណ្ដាលទទួលបានព័ត៌មានភ្លៀមបានរៀបការបន្តទៅកម្លាំងពន្លត់អគ្គីភ័យនៃនាយកដ្ឋានក្រសួងមហាផ្ទៃដើម្បីមកធ្វើអន្តរការណ៍ពន្លត់អគ្គីភ័យដែលកំពុងឆាបឆេះដោយប្រើប្រាស់រយន្តពន្លត់អគ្គីភ័យសរុប7គ្រឿងក្នុងនោះរយន្តពន្លត់អគ្គីភ័យរបស់នាយកដ្ឋានបង្ការពន្លត់អគ្គីភ័យ2គ្រឿងរយន្តពន្លត់អគ្គីភ័យរបស់ការិយាល័យពន្លត់អគ្គីភ័យខេតកណ្ដាលចំនួន2គ្រឿងរយន្តពន្លត់អគ្គីភ័យរបស់អធិការដ្ឋានន កោបាស្រុកស្អាងចំនួន1គ្រឿងរថយន្តពលលុតអគិភ័យរបស់អធិការដ្ឋាននគរបាលស្រុកគិនស្វាយចំនួន1គ្រឿងនិងរថយន្តពលលុតអគិភ័យរបស់អធិការដ្ឋាននគរបាលស្រុកកោះធំចំនួន1គ្រឿងរួមទាំងបងប្អូនប្រជាពលរដ្ឋជាច្រើនអ្នកទៀតរហូតភ្លើងរលត់ជាស្ថានភាពពោនៅវេលាម៉ោង10:00នាទីប្រារព្ធរយៈពេល1ម៉ោងយោងតាមការសន្និដ្ឋានបឋមរបស់សមាជិកជំនាញបានដូចដឹងថាករណីនេះបណ្ដាលមកពីទុះសេះឆេះភ្លើងរាយការណ៍ដោយនាងខ្ញុំ Monica Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរោលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខຫມាត់រលងຫມាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ពលរដ្ឋមានជាតិពលរដ្ឋបកធមមានសមត្ថភាពចុះស៊ូនោមករណីតិរណកម្មឬកូម៉ាដោយស្ត្រីជាម្ដាយចិញ្ចឹមនៅ ខាត់បាត់ដំបងនៃយោងតាម program បឋមដែលអង្គភាពនគរបាលរាជកម្ពុជាបាននៅវេលាពេលព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021កម្លាំងសមាជិកក្រុងបាត់ដំបងបានចុះស៊ើបស្នាមលិស្រ្តីម្នាក់ រស់នៅភូមិវត្តកោសង្កាត់វត្តកោក្រុងបាត់ដំបងខេត្តបាត់ដំបងពាក់ព័ន្ធនឹងប្រព្រឹត្តអំពើហឹង្សាលើកូនស្រីជាចំណាំរបស់ខ្លួនដែលមានអាយុ9ឆ្នាំរហូតមានស្នាមរបួសពេញខ្លួននិងគំរាមមិនឲ្យនយាយប្រាប់អ្នកដទៃទៀតផងប្រពន្ធទីខេត្តបាត់ដំបងបានបញ្ជាក់ថាកាសចូលស៊ូសោកទុកនេះគឺបន្តពីទទួលបានការរីកការពីបុរដ្ឋដែលរស់នៅជាផ្ទះស្រ្តីខាងលើថាពួកគេបានគេស្រ្តីជាចំណាំជាចំណាំតែងតិវិធីធ្វើបែបស្ទើរជារឿងរ៉ាវថ្ងៃដោយថ្ងៃខ្លះវិញនឹងរំពើជា ក្រុមរំពាត់នឹងមានតែខ្លះវីយផងបាញ់នឹងជំពីមកោស៊ូផងដែរប្រភពតដែបានឲ្យដឹងទីថាកុមារីរងគ្រោះខាងលើត្រូវបានពីអ្នកប្តីប្រពន្ធដែលៀបការរួចហើយមិនមានកូនបានសុំយកខ្មែងស្រីខាងលើពីឪពុកម្ដាយបង្កើតដែលមានជីវភាពខ្វះខាតនៅអេមុនទីពេទ្យតាំងពីអាយុ3ឆ្នាំមកម្ល៉េះប៉ុន្តែការចិញ្ចឹមបីបាច់មិនមានព្រមមៈវិហារធម៌ក្តីមេត្តាអាណិតអាសូរខ្មែងនោះឡើយបើតាមឯភូមិវត្តកោលោកហាវផនបានបញ្ជាក់ប្រាប់ភ្នាក់ងារសារព័ត៌មាន រឿងប្រើប្រាស់អង្គភិសាខាងលើគឺមានពិតមែនដោយ ਲੋ កតែងតែណែនាំជំនិចផងដែរហើយថ្ងៃនេះកម្លាំងពលនគរបាលរដ្ឋាភិបាលសង្កាត់វត្តគរក៏សម្រេចចុះមកស៊ើបនាមតែម្ដងស្រ្តីជាម្ដាយចិញ្ចឹមបានទទួលស្គាល់ថាខ្លួនពិតជាបានបីកូនស្រីចិញ្ចឹមមែនប៉ុន្តែក្រោយពី ਲੋ កមេភូមិចុះមកណែនាំរួចអ្នកស្រីមិនដេះហ៊ានធ្វើបាតទីតេទោះជាយ៉ាងណានៅពេលនេះកម្លាំងសមត្ថកិច្ចកំពុងស៊ើបនាមនៅផ្ទះស្រ្តីនោះនៅឡើយខណៈរងចាំសហការជាមួយអង្គការនិងអង្គការសង្គ្រោះគុក ខេតបដំបងដើម្បីស្នុំបន្តតាមចំពោះករណីនេះគូតេសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់គណៈអនុតិជនត្រូវបានកាព្វកដោយច្បាប់រីកាដោយខ្ញុំសុកហេងផ្ទះវត្តកូមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកម៉ាសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វម័យករិយាថ្មីក្រេបតខ្មុំទទួលទានស្រាសម្បាញនាថ្ងៃនៃព្រះរាជាណាចក្រនៅអាស៊ាន បដិស្ថារកិច្ចគ្រប់អធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377ព័ត៌មានជាតិកម្លាំងពលនគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវាត់ប្រកល់ជលជាតិវៀតណាមម្នាក់តើឲ្យបពកងតបការពីព្រំដែនអន្តរជាតិមកបាយប្រទេសវៀតណាម បើយោងតាមប្រពုតិមពតមានពីអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅរសៀលថ្ងៃពុធទី10ខែវិច្ឆិកាឆ្នាំ2021បានឲ្យដឹងថាស្ត្រីជនជាតិវៀតណាមម្នាក់ត្រូវបានកម្លាំងប៉ូលិសនគរបាលចរត្វាព្រំដែនអន្តរជាតិបាវាត់ខត់ខ្លួនពាក់ព័ន្ធករណីឆ្លងដែនចូលទៅធ្វើការក្នុងស្នងនៅដោយខុសច្បាប់នៅប្រទេសកម្ពុជាប្រពន្ធបានដាយបានបញ្តតថាដោយមានការឯកភាពពីលោកនេយ្យការិយាល័យចរត្វាព្រំដែនអន្តរជាតិបាវាត់កាលពីថ្ងៃទី9ខែវិច្ឆិកាកម្លាំងប៉ូលិសនគរបាលចរត្វាព្រំ បានអន្តរជាតិបាវាត់បានទទួលស្រ្តីជនជាតិវៀតណាមម្នាក់ករណីឆ្លងដែនចូលធ្វើការនិងស្នាក់នៅដោយខុសច្បាប់នៅប្រទេសកម្ពុជាពីនីយោកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីបន្ទាប់មកបានប្រកល់ឲ្យប៉ូលិសកងតោបការពីព្រំដែនអន្តរជាតិមុខបាយប្រទេសវៀតណាមរួចរាល់នៅវេលាមង្ង១0:30នាទីថ្ងៃខែដដាលរីកាដោយខ្ញុំ សុខហេងសេវាកម្មដបិញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade នៃឯកទេសស្បែកមុខអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63 81 89 99 91 81 87ព័ត៌មានអន្តរជាតិបារាំងនៅមានពលរដ្ឋជា6លានអ្នកមិនតวนចាប់វ៉ាសាំងប្រឆាំងគូវីដ19 មានប្រសាសន៍តាមទូរទស្សន៍កាលពីយកថ្ងៃទី9ខែវិច្ឆិកាប្រធានាធិបតីបារាំងលោកマクロンបានលើកឡើងពីបញ្ហានៃការឆ្លងកូវីដ -19 មានសញ្ញាការឡើងខ្ពស់ព្រមទាំងសកម្មភាពចាក់វ៉ាក់សាំងបញ្ហាសេដ្ឋកិច្ចនិងសង្គមចំពោះស្ថានភាពនៃការឆ្លងកូវីដ -19 ការឡើងខ្ពស់នេះពេចចុងក្រោយនេះប្រធានាធិបតីម៉ាក្រុងបានលើកឡើងថាវិរុសមិនទាន់ទៅបាត់ទេដូច្នេះយើងចាំបាច់ត្រូវតែប្រុងប្រយ័ត្នខ្ពស់ហើយមនុស្សគ្រប់រូបត្រូវតែន້ອមគ្នាចាក់វ៉ាក់សាំងមកទល់ពេលនេះប្រទេសបារាំងនៅមានព័ត៌មាន 6លានអ្នកទៀតមិនទាន់ចាប់វ៉ាក់សាំងឡើយទេប្រធានាធិបតីម៉ាក្រុងបានបញ្ជាក់ថាអ្នកដែលបានចាប់វ៉ាក់សាំងបើទោះបីជាឆ្លងកូវីដ -19 ក៏មិនប្រឈមនឹងការធ្លាក់គ្រុនធ្ងន់ឬចូលប៉ែតនោះដែរបើប្រៀបធៀបនឹងអ្នកមិនចាប់វ៉ាក់សាំងគឺការចូលប៉ែតតិចជាងដល់ទៅ11ដងក្នុងថ្ងៃជាមួយគ្នានេះដែរกระทรวงសុខាភិបាលបារាំងបានប្រកាសថាមានករណីឆ្លងកូវីដ -19 ជាង12,000អ្នកក្នុងរយៈពេល24ម៉ោងកន្លងមកបច្ចុប្បន្នមានអ្នកជំងឺ6,851អ្នកកំពុងសម្រាប់ព្យាបាលនៅ ក្នុងមន្ទីរពេទ្យក្នុងនោះមាន1140អ្នកត្រូវព្យាបាលពិសេសនិង49អ្នកស្លាប់ប្រធានាធិបតីបរិង្គបញ្ជាក់ថារលក COVID-19 បានវាយប្រហារអឺរ៉ុបដោយមានករណីឆ្លងច្រើន30000អ្នកក្នុងមួយថ្ងៃក្នុងចំណោមនោះនៅបរិង្គមាន40%លោកបានបន្តទៀតថាយើងគ្រប់គ្រងការឆ្លងបានដោយសារតែមានការសុខភាពប៉ុន្តែជំងឺរាតត្បាត COVID-19 มันតวนមិនចាប់នឹងឡើយទេ រៀបការដោយនាងខ្ញុំម៉ូនីកាស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមានអន្តរជាតិសត្វតោនៅศูนย์សត្វសង្ហារិបូរីឆ្លងកូវីដ19 ប្រទេសសង្ហបុរីនៅថ្ងៃទី10ខែវិច្ឆិកាបានប្រកាសថាសត្វតោ4ក្បាលនៅសួនសត្វ Nai Safari ក្នុងប្រទេសសង្ហបុរីបានធ្វើតេស្តវិជ្ជមានកូវីដ -19 ដោយមានចង្អាករៈដូចជាក្អកអាដាស់សត្វតោទាំងនោះបានឆ្លងកូវីដ -19 ពីបុគ្គលិកថែរក្សាសួនសត្វនៅពេលនេះសត្វតោដែលរកឃើញវិជ្ជមានកូវីដ -19 ត្រូវបានធ្វើចតាលេសកកាត់ផ្តាច់ពីសត្វតោ5ក្បាលទៀតនៅសួនសត្វ Nai Safari រងហ៊ុន Men David Lai គ្រប់គ្រងសួនសត្វ Nai Safari បាននឹងដឹងថា បាទទោះបីបានឆ្លងកូវីដ -19 តែសត្វតោទាំងនោះមានសកម្មភាពរកហាររហួនហើយវានឹងជាសះស្បើយពីកូវីដ -19 ក្នុងពេលឆាប់ឆាប់ក្រោយការព្យាបាលសួនសត្វណៃសាហ្វារីជាទីកន្លែងចិញ្ចឹមសត្វកណ្ដាវៀលមានសត្វរាប់រយក្បាលទុកឲ្យអ្នកទេសចរទៅកម្សាននៅពេលយប់មានបុគ្គលិកសួនសត្វខាងលើចំនួន3នាក់បានឆ្លងកូវីដ -19 ហើយបន្តឆ្លងទៅសត្វនៅខាងក្នុងនៅពេលនេះដែរសួនសត្វខាងលើនៅបើកទ្វារទទួលអ្នកទេសចរដដែលហើយការឆ្លងកូវីដ -19 បុណ្យពិសិដ្ឋទៅមនុស្សគឺមានតែបំផត់ដោយសារតែនៅឆ្ងាយពីគ្នាកន្លងមកក៏មានករណីសត្វតោនៅសួនសត្វអាមេរិកឆ្លងកូវីដ19ផងដែរក្រៅពីនេះក៏មានសត្វឆ្មាឆ្កែក៏ឆ្លប់រោគឃើញក្នុងកូវីដ19ផងដែរ រៀបការដោយអ្នកខ្ញុំមូនីកាតាមបីតើទូបានព័ត៌មានថ្មីៗចង់ក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានចិត្តនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ Newtrigon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច